អង្គុយធ្វើការសុកសុកស្រាប់តែមានអារម្មណ៍ថាឃ្លានបាយដល់ទៅពេលចុះទៅក្រោមមើលទៅអស់បាយលីងនៅសល់តែបាយក្តាំងក៏នឹកឃើញថាអឺមានធ្វើអីក្រៅពីបាយក្តាំងស្រួយឯងតោះបងតោះបងប្អូនអញ្ជើញមកមើលពីវិធីធ្វើបាយក្តាំងស្រួយជាមួយនឹងពងមាន់ទាំងអស់គ្នាជាដំបូងយើងត្រូវចិញ្ច្រាំខ្ទឹមសជាមួយនឹងស្លឹកខ្ទឹមហើយយើងគោះពងមាន់ដាក់ចូលហើយយើងដាក់ម្សៅស៊ុបជាមួយនឹងស្ករហើយបន្ថែមជាមួយនឹងម្ទេសឆារួចដាក់ប្រេងល្ងថែមហើយកូរចាប់ផ្ដើមកូរវាឲ្យសព្វបន្ទាប់មកទៀតយើង ចាក់គ្រឿងផ្សំទាំងប្រមាណមុខនោះចូលទៅក្នុងបាយក្តាំងបន្ទាប់ពីចាក់ចូលហើយយើងត្រូវវាសវាឲ្យសព្វនៅលើបាយក្តាំងក្តាំងនោះដោយប្រើភ្លើងតិចតិចព្រោះបើសិនជាយើងប្រើភ្លើងខ្លាំងពេកវាបណ្ដាលឲ្យបាយក្តាំងនោះខ្លោចអត់ធ្វើឲ្យបាយក្តាំងនោះវាមានរសជាតិល្វីងហើយវាមានពណ៌អត់ស្អាតទៀតនៅពេលដែលយើងកំពុងតែផ្ងំបាយក្តាំងនៅលើភ្លើងនេះយើងត្រូវចាក់ប្រេងឆានៅជុំវិញបាយក្តាំងហ្នឹងដើម្បី បាយក្តាំងនោះកាន់តែស្រួយនិងអាចលើកយកមកបានទាំងផ្ទាំងតែម្ដង។